កកនៅទឹកនោមទឹកនោមប្រៃហើមមុខឯងអ៊ំហើមចាហើមណាទឹកនោមប្រៃគេថាមើលជាងឥឡូវយើងថាជំនុំទៅបណិតឯងគុំនាងអាទូចហើយឥឡូវមានឯងបងប្អូនមានអើពើណាឥឡូវទៅយំមុខផ្ទះខ្ញុំមកចូល7ហើយបើហុំកន្លះបើហុំកន្លះទៅលើទៀតទៀត